ដេអូស្ដែងពលរដ្ឋម្នាក់រស់នៅស្រុកស្ទងខេត្តកំពង់ធំបង្ហាញទស្សនវិជ្ជាអាងត្រីនិងខ្សែភ្លើងញ័រវិកវើកដោយគ្រោះរំជួយដីនៅរសៀលថ្ងៃទី28ខែមីនាឆ្នាំ2025នេះមហាជនស្ទើរទាំងពិភពលោកកំពុងមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងមូលហេតុការគ្រោះរំជួយដីកម្រិត 7.7 រីកទ័រដែលកើតឡើងនៅប្រទេសមីយ៉ាន់ម៉ានិងកម្រិត 7.4 រីកទ័រនៅទីក្រុងបាងកកប្រទេសថៃបណ្ដាលឲ្យអគារជាច្រើនបាក់រលំស្ដែងបង្កឲ្យមនុស្សរងរបួសពេញរាងកាយយ៉ាងណាមិញងាកមកប្រទេសកម្ពុជាយើងវិញអ្វីត្បិតមិនទាន់មានការចុះផ្សាយជាផ្លូវការណាមួយពីក្រសួងឬស្ថាប័នពាក់ព័ន្ធបន្ថែមមានការបង្ហាញវីដេអូនិងបញ្ចេញយោបល់ពីបណ្ដាញប្រជាពលរដ្ឋដែលរស់នៅតាមបណ្ដាញសង្គមមួយចំនួនដូចជាខេត្តបរសៃអនុបាត់ដំបងខេត្តកំពង់ធំនិងតំបន់ចំនួនមួយចំនួននៅរាជធានីភ្នំពេញក៏មានការផ្អើលឆោឡោថាមានអគារវិកវើកផងដែរតាមរយៈគណនី Facebook ប្រជាពលរដ្ឋមួយរូបដែលរស់នៅក្នុងស្រុកស្ទងខេត្តកំពង់ធំបានបង្ហាញវីដេអូនៅម៉ោង1:42នាទីរសៀលថ្ងៃទី28ខែមីនាឆ្នាំ2025នេះថានៅតំបន់ដែលលោករស់នៅក៏មានការញ័រវើករញ្ជួយតិចដែរហើយហេតុការណ៍កម្រិតកើតឡើងនៅកម្ពុជានេះធ្វើឲ្យប្រជាពលរដ្ឋដែលរស់នៅម្ដុំនោះមានការភ័យផ្អើលជាខ្លាំងអូយបងប្អូនជាធម្មតាបងប្អូនទឹកនៅសុកទៅខ្យល់បក់ប៉ុណ្ណាក៏អត់មានការរលកបោកខ្លាំងតែនេះគឺវាអាចចូលលេណាថាបន្តិចបន្តួចបងប្អូនបន្តិចបន្តួចធ្វើឲ្យវារបៀបថាដូចរំជួយដីនៅសុកគេបងប្អូនតែគឺខាងយើងគឺបានន័យថាអត់មានអីប៉ះពាល់ខ្លាំងទេគឺតិចបំផុតណាឃើញកន្លែងចោះដែលប្រជាពលរដ្ឋគាត់ផុសមកបងប្អូនចាំមិនថាយើងប្រុងប្រយ័ត្នដែរទៅនិយាយទៅមើលឃើញបងប្អូននៅកាត់ភ្លាមតែម្